Bàថ្ងៃនេះយើងចូលទៅលើរមាំងទី2ជាងថ្ងៃមុនយើងរៀនអំពីនិយមន័យនៃពាក្យថានាមអញ្ចឹងថ្ងៃនេះយើងរៀនទៅលើប្រភេទនៃនាមពីរប្រភេទគឺ singular and plural nouns អញ្ចឹងsingular noun មានន័យថានាមឯកវចនៈមានន័យថាមួយឧទាហរណ៍ថាយើង single អញ្ចឹងមានន័យថា no live singular ហ្នឹងគឺមួយឯង singular noun ហ្នឹងនាមឯកវចនៈមានន័យថាចំនួនតែមួយទេហើយ plural noun ហ្នឹងមានន័យថាចំនួនវាលើសពី1ពី2ឡើងទៅអញ្ចឹងយើងមើលឧទាហរណ៍ទៅលើ singular មានន័យថា only one មានតែមួយឯងហើយ plural មានន័យថា two or more មានន័យចំនួនពី2ឡើងទៅឬក៏លើសពី2អញ្ចឹងក្នុងនេះគឺយើងផ្ដោតសំខាន់ទៅលើការបំបែកទម្រង់រវាងនាមឯកវចនៈនិងពហុវចនៈការដែលឲ្យដឹងអំពីទម្រង់ឯកវចនៈនៃពហុវចនៈនេះគឺដើម្បីមានភាពងាយស្រួលនៅថ្ងៃក្រោយនៅពេលដែលយើងរៀនសរសេរប្រយោគឬក៏យើងរៀនអំពីកាលនៅក្នុងភាសាអង់គ្លេសដូចជា present simple past simple past perfect អីហ្នឹងអញ្ចឹងយើងអាចប្រើប្រាស់នាមអស់នេះធ្វើជាប្រធានឬក៏កម្មបត្តិអញ្ចឹងនៅពេលហ្នឹងយើងនឹងស្វែងយល់ថាអ្វីទៅគឺជាប្រធានឯកវចនៈពេលអ្វីទៅជាប្រធានពហុវចនៈនេះគឺជាតួនាទីរបស់នាមចឹងហើយបើនៅក្នុងមេរៀននេះគឺខ្ញុំផ្ដោតសំខាន់ទៅលើទម្រង់ឯកវចនៈនិងពហុវចនៈឧទាហរណ៍ថា x សុទ្ធពងមន់ពងទាន x យើងគ្រាន់តែថែម s ជាទូទៅដើម្បីធ្វើនាមមួយឲ្យទៅជាទម្រង់ពហុវចនៈយើងគ្រាន់តែថែមអក្សរ s អញ្ចឹងកាលណាគេសរសេរថា x បែបនេះគឺយើងអត់ដឹងថាវា1ឬវា2 3 4 5អីទេតើតែកំណត់ចំនួនពីមុខថា 2x អីអញ្ចឹងទៅតែកាលណា x ជាមានន័យថាវាច្រើនហើយx វាច្រើនបើថាថែមអក្សរ s មកច្រើនអញ្ចឹងភាសាអង់គ្លេសស្រួលទេបើថាថែម s ទៅវាទៅជាពហុវចនៈជាទូទៅគេថា flower ផ្កាម្តងអញ្ចឹងណា flowers ផ្កាថែម s fans កង្ហា fans ថែម s ដែរ book សៀវភៅ books នេះថែម s សៀវភៅច្រើនអត់ដឹងប៉ុន្មានទេដែរច្រើនលើសពីចាប់ពី2ឡើងទៅhouses ឃើញចំណុចខុសគ្នាអាពាក្យលើនេះវាថែមតែ s ទេស្រាប់តែ house នេះវាទៅជាថែម s ដែរអូខេ dogs អញ្ចឹងជាទូទៅទម្រង់ឯកវចនៈទៅជាទម្រង់ពហុវចនៈហ្នឹងគឺយើងគ្រាន់តែថែមអក្សរ s ប៉ុន្តែមិនមែនមានន័យថាគ្រប់ពាក្យទាំងអស់វាបែបហ្នឹងទេវាមាននាមខ្លះយើងមិនមែនថែមតែ s ទេវាមាន es វាមាន ies ឬក៏បដូរទម្រង់អីផ្សេងទៀតអញ្ចឹងក្នុងចំណុចហ្នឹងខ្ញុំបរៀននៅក្នុងមេរៀនបន្តទៀតអញ្ចឹងខ្ញុំអត់បរៀនវែងខ្ញុំបរៀនខ្លីៗបែបហ្នឹងអញ្ចឹងសរុបមកវិញនៅក្នុងរមាំងទី2នេះគឺចង់ឲ្យស្វែងយល់អំពីនាមឯកវចនៈហើយនិងនាមពហុវចនៈយើងអាចសង្ខេបថានាមឯកវចនៈមានន័យថាចំនួនវាតែមួយទេនាមពហុវចនៈមានន័យថាចំនួនចាប់ពី2ឡើងទៅអញ្ចឹងដើម្បីបាននាមមួយឯកវចនៈទៅជានាមពហុវចនៈហ្នឹងជាទូទៅគឺយើងថែមអក្សរ s ប៉ុន្តែមិនមែនទាំងអស់ទេគ្រាន់តែនៅក្នុងមេរៀននេះគឺខ្ញុំយកនាមទាំងឡាយណាដែលយើងគ្រាន់តែថែម s ទៅវាទៅជាទម្រង់ពហុវចនៈតែប៉ុណ្្នឹងឯងឧទាហរណ៍ 1x យើងសរសេរ x នេះមកដល់ពេល 2x យើងថែម s បាទតែប៉ុណ្្នឹងឯងអញ្ចឹងជួបគ្នានៅក្នុងរមាំងទី3